ូខេសួស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំបាទថាសូមបង្ហាញអំពីសត្វឯងមួយប្រភេទដែលខ្ញុំធ្លាប់ខ្ញុំមិនដែរឃើញសោះចាជាលើកទី1ដែលខ្ញុំបានឃើញសត្វឯងមួយប្រភេទនេះហើយហើយខ្ញុំធ្លាប់ខ្ញុំបានសួរម្ចាស់ផ្ទះគេហើយគេថាសត្វឯងហ្នឹងមានឈ្មោះថាសត្វឯងផ្កាយចឹងអញ្ជើញលោកអ្នកទាំងអស់គ្នាបាទនេះហើយនៅខាងក្រៅខ្នងខ្ញុំបាទនេះគឺរូបរាងដូចគាត់រូបរាងវាដូចផ្កាយអញ្ចឹងបាទអញ្ចឹងខ្ញុំសួរម្ចាស់ផ្ទះហើយគឺម្ចាស់ផ្ទះគាត់បានប្រាប់ថានេះក៏ហៅថាសដែកផ្កាយហើយខ្ញុំសួរគាត់ថាតើនឹងជាធ្វើអីគាត់បានប្រាប់ថាគឺគេធ្វើថ្នាំតែអត់ដឹងថាថ្នាំអីទេគាត់ថាថ្នាំខ្មែរតែគាត់ច្បាស់ទេអញ្ចឹងមិត្តភក្តិទាំងអស់គ្នាបានស្គាល់សដែកខ្ញុំអត់ហើយក៏មិនដែរស្គាល់ទេអញ្ចឹងបើបានស្គាល់ជួយខមមិនប្រាប់ផងហើយបើថាមិនដែរស្គាល់មិនដែរឃើញទេអាចជួយខមមិនប្រាប់ផងអានេះគឺអរគុណអញ្ចឹងបាយបាយ